អូខេឥឡូវស្វាគមន៍ជាថ្មីបាទគូលំដាប់ស៊ីមរៀបបាទធំណាស់អស់ហើយបាទស៊ីមរៀបអស់កណ្ដឹងណៃបាទធំណាស់បាទឆ្មាត់អ៊ូបាទឆ្មាត់អ៊ូបាទលេង3ស្មើបាទ3ស្មើជាមួយនឹងរីចាស់បាទក្នុងស្រីចាស់ទាំងអស់បាទមានវាសនាបាទឆ្នេរសាច់ស្រុកខ្មែរបាទហើយនឹងលីហួរកំពូលបាំងបាទហើយនឹងមន្តធឿនបាទ CID មន្តធឿនបាទអូជាប់បាំងមកគ្របបាទអូណាឆ្មាត់អ៊ូបាទបុយបានល្អមិនទេគេចាប់បាំងល្អដែរបាទហើយខាង3ខ្នេះមានគុណបាទអីឆ្មាត់អ៊ូបាទឆ្មាត់ធៀមមួយទៀតបាទទៀតមួយទៀតអូខេនេះសសសាលាទេបាទមិញមិនអ៊ូអូហូបីបួនណងបាទគូនេះដែរគឺទុកប្រាក់ចំនួន250ដុល្លារបាទ250ដុល្លារសិនមានទៀតបាទគូនេះបាទឥឡូវស្វីចេញពីឆ្មាត់អ៊ូបាទលោតស្វីទៅហើយផ្ទះមួយអូស៊ីស្វីលីហួរមកគ្របហើយបាទស៊ីមកគ្របហើយបាទលោពងមួយស្មើបាទលោមកទៀតបាទឆ្មាត់អ៊ូអឺ CP គ្របជាប់ជាប់គ្នាបាទពីរហើយបាទពីរមួយបាទមកទៀតបាទញ៉ៅចំវាសនាសនាបាទនៅល្អដូចមួយនេះជាប់បាំងទៀតចាប់បាំងល្អណាស់បាទមកគ្របនេះបាទណែនបាទអូឈ្មោះធុនមកចាប់បាំងជួបឡងមកលើសវិជីឈ្មោះអ៊ូទៀតបាទប៉ៅចំលីហួរដេញទៅមីវាសនាបោះពីលើបាទឈ្មោះគុណថយយោបាទឡមកទៀតបាទធឿនមកស៊ីទេឡងឡមកឈ្មោះអ៊ូបីពីលើហើយចំមេជើងបែកអស់ហើយបាទបែកមេជើងអស់ហើយបាទចំមេជើងមកធ្ងន់ណាស់មកក្រឹបមិញមកលោក3មួយបាទទៅទៀតបាទមកអ៊ុក3ស្រាលស្រាលស្រួយលីហួរអូស្រួយបីបាអឡមអស់ស្វីចេញពីអពីស្នាមងមកដូនធឿនបាទស្នាលោតមកចោះចោះមាត់អូកអូចូលស្នាមមួយល្អមែនទេបាទមួយទៀតអូហូធឿនវាល្អមកគ្រប់មិញបាទអូហូបាទស្រីចាស់មែនបាទស្រីចាស់នេះស្វីល្អណាស់បាទស្វីកាច់កាច់ត្បាល់ហ្នឹងតែគាត់ឡើងមកលើបាទអូមកគ្រប់មិញធឿនល្អណាស់បាទអឡពងហើយ2 3បាទធឿនឡាស្នេហ៍គាត់ CID ប៊ុនធឿនបាទអូស៊ីសុវីបាទ3ស្មើបាទអឡមកទៀតបាទទីទៀតអូវាស្នាល្អណាស់បាទពងឯបាទពងពួនទន់លង3បាទគេឡើយទស្សនាជីវន្តវាសនាបាទស្វីសគាត់ល្អនៅល្អដូចដើមវាសនាមិនដូរទេបាទដល់ទៀតបាទវាសនាបាទចំមាត់គុណចាប់ស្អាតលងលំអូចូលទៀតអូហូប៉ះទេចូលបាទមានអីរស់បាទនេះហួរបីបាទ5បាទ5 3បាទអូយបាទឆ្មាត់អ៊ុកនេះមានកម្រនេះលេខ3ស្មើមួយគាត់ណាបាទវ៉ោះភ្លុកបាត់ល្អណាស់បាទងើបមកវៃបានទៀតបាទឆ្មាត់អ៊ុកនេះបាទអូហូអូឆ្មាត់អ៊ុកលោតដែរបាទទុកទេបាទអឺស៊ីបាទអ
ធន់បាទបាទចេញទៀតបាទបត់ខ្លីពេកបាទពង6បាទ6 3បាទអូខ្ញុំចាស់កាន់តែហល់ហ្នឹងបាទវាស្នានេះកាន់តែល្អជាងមុនទៀតបាទប៉ាត់ប្លេនបន្តិចបាទមកបាត់បីជើងនេះបើជើងណាគេបើជើងគ្រូដល់មកខ្ញុំបងជើងគ្រូដល់ជើងចៅមកគ្រូតាក់ជើងចៅមកនេះតាក់ខ្លួនហ្នឹងទៅហើយហ្នឹងអាចអូយឺតទៀតបាទមានមែនមានណាគេតាក់មកទេបាទយ៉ាចាប់ស្អាតអំបីវិលើរយបាទស្មានេះបាទវាធ្វើណាទីឡើងវាទៅឡើងរយៈដល់អញ្ចឹងវាមកវាតាមវិញយល់ទេវាតាមនេះវាទៅវិញមានណាគេដឹងមកទៅតាមនេះខាងនេះតាមតាមនេះមកណាគេទៅមកតាមនេះនេះយើងអត់ដឹងអូមកដល់ដៃសោះមកឌូបាទធឿនទៀតទៅឈូក៏ចង់ផុតប្លេបោះប៉ឹងហើយអូហូម៉ាត់សាយបាត់ឆ្មាត់អូបាទបន្ទុកហើយបាទ4បាទ4 6បាទមួយទៀតចំឋានហួរអត់ស៊ីទេបាទលីហួរជាប់បាំងមួយទៀតកែបានស្អាតឆ្វេងវាសនាវៃលិចផ្លាប់បាទអូអូណាស់ឡើងមកទៀតវាសនាបាទចេញក្រៅមកបាល់បាទស្ដាយលើមកទៀតបាទមិនអ៊ុបបាទ4 6ដុល1ចេញក្រៅឆ្ងាយឆ្ងាយបាទមកទៀតបាទចេញដូចគ្នាសងទៅសងមកបាទស្មើគ្នាអីទេបាទផលគឺ4 6ដុលណាបាទប៉ាត់ប្លេនតិចបាទស្នាមបងបាទម៉ាត់សាយល្អណាស់បងមកទៀតបាទម៉ាត់អូកបាទ4 6ដុលណាស់បាទចាញ់រកគ្រាប់បាទគាត់អត់មានតស្រីទេចាយស្រីចូលបាទេស្អាតណែនបាទស្គលលីហួរកំពូលបាំងទេបាទបាំងធំឲ្យផ្ដេកគឺលីហួរឯងបាទបាំងធំឲ្យផ្ដេកនេះបាទអូហូមកគ្រាប់មិនល្អណាស់បាទ7បាទ7 4បាទអូស៊ីទៅទៀតបាទពង8បាទដូរតារាមួយសិនបាទដូរលីងមួយសិនបាទអូឆ្វេងក្តឹងខ្ចីទៀតបាទក្នុងបាទចូលស្នងហួងធឿនទៀតល្អណាស់បាទលើទៀតបាទអូកើតអង្គុយសាយបាទស្វេរអង្គុយសាយបាទធឿននេះបាទ
ថ្នាក់ល្អមែនបាទមានពង9ទេបាទពង10បាទស្រីចាស់សង់តង់នេះបាទអត់បាននិយាយច្រើនទេមិនធឿនគួយទៅសាយក៏ឈ្នះបាទគូនេះបាទបបទៅនឹង4បាទដាច់ប៉ិតបាទជួបបាំងហ៊ូទៀតអូយល្អណាស់លីហ៊ូនេះបាទលីហ៊ូនេះល្អមែនណាលីហ៊ូនេះបាំងល្អមែនមកកំពូលបាំងមកគេមែន11ហើយបាទចំខ្សែទៀតអូ12ហើយបាទ12 4បាទតើទៀតវិស្នាទៀតបងគ្រប់បាទដល់2 4មក4 12បាទមូហូសញ្ញោសងតំនេះលោកណាបាទគីនេះគឺមកល្អនេះចាល្អនោះតល្អបាទប៉ៅស៊ីទៀតបាទ13បាទអើយក្មេងទៅមកតាមទៅម្លងមកទៅម្លងក៏ជួបស្រីចាស់ទៅអត់រួចទេបានចាប់ទីស្នាបាននេះបាទស្នាអស់សុវីបាទ13បាចេញក្រៅមកធ្វើកាត់ត្រូវទៀតបងបងផ្ដេកដេកអី13ហ្នឹងបាទ14ហ្នឹង14អី14ហ្នឹងក្រិតទៀតចិត្តទៅមកពុះខុយបាទស្រីក្មេងបាទមិនចាស់នឹងមិនថ្មីបាទពុះខុយបាទមិនថ្មីបាទមកទៅក្មេងបាទស្នាមាត់យូរមកយូរបីដើមនេះដប់ទៀតបាទល្អណាស់បាទអូហូស្រីចាស់នេះល្អមែនបាទបីពីរដើមនេះដប់វល់វិញណាស់ប្រាស់ណាស់បីហើយក្បាច់ចាស់នេះក្បាច់ចាស់បាទក្បាច់កើតកាលពី10ឆ្នាំមុនបាទជួបបានមកដល់ហូតាមមកដល់នេះបាទជួនមានក្បាច់ដើមនេះដប់នេះទៀតមកទៀតយកក្រោយអ
ដាច់បាំងអូលីមកធឿននេះមកចាប់ដាក់ប្រើបងចាប់ដាក់អីវ៉ៃប្រើបងធឿននេះបងចូលស្នោវិស្នាទៅវិញបាទអត់ឆ្លងទេបាទរៀបរយនៅខាប់បាទរៀបរយនៅខាប់បាទអូបានតែ10បានតែ4គ្រាប់ទេកណោបានតែ4គ្រាប់ទេបាទចេះជំនះឈ្នះទៅខាងសេរីចាស់បាទនៅតែល្អវិស្នានឹងខ្លួនហួរនេះបាទល្អណាស់បាទអរគុណតើមកអរគុណតើគេនៅមានមកគូទៀតទេមើលគេមានមកគូទៀត